បានមានអវ័យកាលឡើងនៅអាមេរិកបើតាមប៉តិស័តមិនផ្ទែអំណាច244ឆ្នាំនៃប្រវត្តិសាស្ត្រអាមេរិកគ្មានប្រមុខរដ្ឋណាមួយប៉តិស័តនៅក្នុងការផ្ទែអំណាចចុងអាណត្តិទេបើទោះបីជាលទ្ធផលបោះឆ្នោតពុះពេញដោយចំនួនក៏ដោយលោកដូណាត្រាំដែលជាប្រមុខរដ្ឋអាមេរិកទី45ធ្លាប់ឆ្លើយតំណឹងសំណួររបស់អ្នកកាសែតម្នាក់ដែលសួរលោកមុនកាលបោះឆ្នោតថាតើលោកហ៊ានសន្យាផ្ទែអំណាចដឹកគ្មានអំពើហិង្សាដែរឬទេដល់ពេលលោកប្រាជ័យចាញ់គូប្រកួតគឺលោកចូវបៃដិន លោកដូណាត្រាំពេលនោះបានតបថាលោកចៅកុំឲ្យមានការបិទឆ្នោតតាមសម្បត្តិនោះនឹងមានឲ្យសន្តិវិធីហើយគ្មានទេកាផ្ទៃប៉ុន្តែជាការបន្តទៅមុខគេត្រូវរុងចាំមើអ្វីដែលកើតឡើងសិនហេតុដែលនាំឲ្យអ្នកកសែតឆ្លឹកសួរលោកដូណាត្រាំ រឿងនេះតំណងនេសាទតែកេអង់គេតមួយអាកាបកេរីយ៉ាក្រើើតក្រតោមខែងរ៉ៃនឹងរុំលោបអំណាចរបស់លោកអស់រយៈពេល4ឆ្នាំមកនេះកុំថាឡើយមកលើសិត្រីអ្នកកស ਾਇ មមនុស្សចាស់ឬភេទទី3សំបីតែឯករាជ្យក្នុងបកសាធិរណារដ្ឋអតីតសមាចិតប្រសិទ្ធី ដល់លោកបៃលបាញគឺលោកច ான் මැ ខេននិងអតីតប្រធានាធិបតីអាមេរិកលោកចොជ H W Bush ក៏ធ្លាប់សម្ដែងការមិនពេញចិត្តនិងទាស់សម្ដីនឹងដូណាត្រាំផងដែរហើយនៅពេលនេះអ្វីដែលកំពុងកើតឡើងនៅសាររដ្ឋអាមេរិកគឺបੰដឹងបោះឆ្នោតជាច្រើនកំពុងរៀងគុតភាពប្រកបរាជានៃលទ្ធិផលបោះឆ្នោតដែលលោកជូបៃដិនត្រឹមតែត្រូវបានព្យាករដោយបណ្ដាញផ្សាយបព័រមីនធំធំថាលោកដណ្ដាមបានអង្គបោះឆ្នោត306ទល់នឹង232អង្គបោះឆ្នោត របស់លោកដេណាត្រាំលោកដេណាត្រាំបន្តអាហារថាការបោះឆ្នោតលើកនេះគឺគ្មានទេយុទ្ធធម៌មានសញ្ញាឆ្នោតមិនស្របច្បាប់ត្រូវបានរបលោកមិនអាចទទួលយកបានទេលទ្ធផលបោះឆ្នោតហើយនឹងបដិងប្រតល់ទៅតាមតលាការតាមផ្លូវច្បាប់នឹងអាចតាមផ្លូវនយោបាយខានតែបាន លោកដូណាត្រាំនឹងក្រុមយុទ្ធនេការនឹងម ੰਜਿਲ ក្រុមចោះចាញចដាច់ខាតបើមិនបានប្រយោជន៍ឆ្នះឆ្ងើមនោះលោកត្រាំបានបញ្ជាក់ថាកាបោះឆ្នោតនឹងមិនព្រមមិនចប់ទេយាងបានដឹងហាយថាលោកបៃដិនប្រញាប់បង្ខំខ្លួនទាំងយឺតឆ្លអឡំថាជាអ្នកឈ្នះហើយហើយទៅវិញបានជាសាររបររមីនสนិតនឹងលោកបៃដិនបានជួយផ្សព្វផ្សាយលើរឿងនេះព្រោះតែមិនចង់ឲ្យការពិតត្រូវបានលេត្រដាងទាំងនេះឲ្យគឺជាប្រសាសរបស់លោកដូណាត្រាំនិយាយទៅនៅក្នុងអន្តរការណ៍នៃការតរគណន័តប្រធាននាយកបដិ ប្រលោគដូចជាមានជឿលើប្រព័ន្ធបោះឆ្នោតឬក៏ឆន្ទៈប្រជាជនថាលោកចាញ់ឆ្នោតបាននោះទេ លោកជោបៃដិនដែលមាននយោបាយឆ្នោតគ្រប់គ្រងដល់ទៅ80លាននាក់បានតការទូប្រធានាធិបតីដូណាល់ត្រាំថាជាប្រធានាធិបតីគ្មានទំនួលខុសត្រូវបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិកដោយកាត់តៃជំនឿតាមខិតខំរបស់លោកដើម្បីទាញបិច្រាស់លទ្ធផលនៃការបោះឆ្នោតលោកបៃដិននិងក្រុមបកប្រជាធិបតីមានការប្រិយប្រោនពីសកម្មភាពប្រើប្រាស់អំណាចរបស់លោកត្រាំក្រោយពីដឹងលទ្ធផលចាញ់ឆ្នោតធ្វើឲ្យលោកក្រពើមុខខ្លាំងរហូតដល់ដាក់មន្ត្រីមិនស្ដាប់បញ្ជាមានរដ្ឋមន្ត្រីការពីជាតិនិងប្រធានអង្គភិបសន្តិសុ របស់អ្នកកសិលម្នាក់សួរនាំអំពីការបំលាយពេលនៃការប្រកាសលទ្ធផលបោះឆ្នោតដោយចំណាត់ការរៀងតុបរបស់ត្រាំគឺលោកថាវាគឺជារឿងដែលគួរឲ្យស្អប់ខ្ពើមហើយវាពិបាកនៅក្នុងការស្វែងយល់ពីអ្វីដែលប្រោសនេះគឺលោកក៏បានបន្តថាមថាការបដិសេធរបស់លោកត្រាំចំពោះលទ្ធផលនៃការបោះឆ្នោតលោក Biden និយាយថាជនជាតិអាមេរិកកំពុងតែមើលឃើញអំពីភាពគ្មានទំនួលខុសត្រូវហើយរ }(-\text{ សកម្មភាពរបស់លោកដូណាល់ត្រាំ})កំពុងបង្កឲ្យមានការបំលាយស្ទើរតែមិនគួរឲ្យជឿចោលហែ ទៅលើដំណើរការប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកការផ្ទេរអំណាចដោយសន្តិវិធីក៏ជាគលការដ៏សំខាន់មួយនៃលទ្ធិប្រជាធិបតេយ្យស្របទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលបោះឆ្នោតដើម្បីស្វែងរកផ្លាស់ប្តូរដោយរលូនមិនក្រែងអំណាចមិនបដូរតាមរពរហាឬក៏យោធាឬធ្លាក់ទៅកាន់បាក់បក់ខ្សាស្រឡាយរបស់ខ្លួន មិនត្រឹមតែលើកចោល Biden ទេសំបីតែអ្នកតាមដានដាល់សង្គមមួយចំនួនក៏យកឃើញថាពាក្យពេចន៍នៃការពិការរបស់លោកប្រធានាធិបតីដូណាល់ត្រាំធ្វើឲ្យពួកគេភ័យខ្លាចអំពីការផ្ទេអំណាចដោយសន្តិវិធីរបស់លោកត្រាំព្រោះសកម្មភាពចុងក្រោយរបស់លោកនាំឲ្យមានការកត់ដល់ថាក្រសួងការពិចិត្តដែលក្តោបក្តោបកំពុងយោធាអាចនឹងឡើងឯក្រិច គ <caniser> ណៈតុល <coughs> <coughs> ាការសហព័ន្ធត្រូវបានតែងតាំងដោយប្រធាននីតិបពដោយសាធារណរដ្ឋឥឡូវមាន6អ្នកទៅហើយក្រុមអ្នកច្បាប់រដ្ឋធម្មនុញ្ញអាមេរិកបានប្រាប់ National Geographic ថាមានការធានាប្រធាននីតិបពដោយត្រូវទៅចាក់ចេញពីការិយាល័យគោគឺសិកាវិមាននៅពេលដែលអណត្តិរបស់គេនោះគឺអស់អំណាចតែបើសិនជាការការបិទទាំងនោះប្រជាធិបតេយ្យប្រទេអាមេរិកប្រឈមនឹងវិបត្តិដ៏ធំដែលគេហៅថាវិបត្តិរដ្ឋធម្មនុញ្ញលោកត្រាំពិតជាបានបដិសេធដល់ក្នុងការទទួលស្គាល់ការបោះឆ្នោត ហើយក្រុមយុទ្ធនាការរបស់លោកបានដាក់បណ្ដឹងកព្វឆ្នោតនៅរដ្ឋប្រទីមប្រតុងតម្រឹងសំឡេងមួយចំនួនដោយបោតចោតបន្លំតែបណ្ដឹងមួយចំនួនផ្អែកលើភ័ស្តុតាងខ្លះត្រូវបានតឡាការតាត់ចោលរួចតាហើយ Rick Philades សាស្ត្រាចារ្យច្បាប់មួយរូបនៃសាកលវិទ្យាល័យ New York បានឲ្យដឹងថារឿងនេះខ្ល้ายទៅជាប្រភពនៃការពិភាក្សារបស់អ្នកច្បាប់ហើយលោកថាការដែលយើងនិយាយច្រើនពីរឿងនេះយ៉ាងដូចនេះយើងពិបាកសម័យថាលោកប្រធាននីតិប្បញ្ញត្តិបើចាញ់ហើយនឹងចង់បន្តរុះនៅក្នុងសេតវិមានឬទេសារព័ត៌មានអាមេរិកមានរដ្ឋធម្មនុញ្ញ ប្រសាះរបស់លោក Mark Esper ដែលលោកថ្លែងថាលោកក៏ជាជាអ្នករដ្ឋធម្មនុញ្ញអាមេរិកលោកថ្លែងយ៉ាងដូចនេះគឺមុនពេលដែលលោកចាក់ចិញ្ចင်းពីដំណែងតាមការបណ្តឹងរបស់លោក Donat Tramm នៅក្នុងនេះលោករំពឹងថាការចាក់ចិញ្ចင်းរបស់លោកទូជាយោធាអាចនឹងមិនឯករាជ្យក៏អាចទឡការកម្ពុជាឬក៏ស្ថាប័នធម្មនុញ្ញអាមេរិក អេចរិះបានដែរបើតាមរដ្ឋធម្មនុញ្ញអាមេរិកនែតំណាងរាស្រ្តអាចដល់ប្រធានាធិបតីចេញពីលំណៃបានដល់រ ਾਮ នាប្រធានាធិបតីនោះចាស់មិនហើយបំពេញតួនាទីរបស់ខ្លួនតែมันបានចៃអំពីការបន្តអាណត្តិរបស់ពួកគេត្រូវធ្វើដោយម្លេចទេតែរដ្ឋារដ្ឋធម្មនុញ្ញអាមេរិកបាន កំណត់ថាប្រធានាធិបតីមានអាណត្តិ4ឆ្នាំហើយត្រូវបញ្ចប់នៅថ្ងៃទី20មករាក្រោយកំបោះឆ្នោតដូចនេះដែរនៅថ្ងៃទី20មករាឆ្នាំ2021ខាងមុខគេនឹងបានដឹងថាតំណនាជាម្ចាស់សេតាប៊ីមៀនយ៉ាងប្រើប្រកាសក្រោយសបាតជូខាន់តំណែងបើទោះបីជារอตមួយចំនួនពេលនេះនៅបន្តបញ្ជាក់សัญลักษณ์ឆ្នោតហើយគណៈបោះឆ្នោតតរទៅដល់ថ្ងៃទី14ធ្នូទើបអាចធ្វើការប្រកាសលទ្ធផលផ្លូវការអ្នកវិភាកនៅអាមេរិកមួយចំនួនដូចជាលោកដូក្លាស់ពុំគិតថាការបដិងរបស់លោកត្រាំអាចនឹងនាំឲ្យមានលទ្ធផលលោកបៃដិន ប្រែពីឆ្នះមកជាចាញ់នោះទេបើមើលលើការគាំទ្ររបស់លោកគឺដល់ទៅចិត្ត80លានសញ្ញាលើសលោកដូណាល់ត្រាំដល់ទៅ3ទៅ4លានសញ្ញាហើយកុំលេតនៅប្រជាប្រិយភាពនៅរដ្ឋមួយចំនួនគឺមានភាពខុសគ្នាទូប្រជាប្រកិតក៏មិនខ្លាំងពេកនោះដែរអ្នកតាមដល់សង្គមមនទៀតឈ្មោះថាភីដេសថានៅពេលដែលលោកបៃដិនត្រូវបានស្បុតចូលកាន់តំណែងជាប្រធានាធិបតីនៅថ្ងៃຫຼັງកាន់តំណែងលោកត្រាំនៅខ្លាចដូចជនស៊ីវិលមនតែបើតាមប៉ុនប៉ងរកសិទ្ធិអំណាចបៃដិនហើយនឹងត្រូវអាញាធរក្រោមបង្កប់ ថ្មីក្នុងអាណត្តិលោកជាអគ្គមេបញ្ជាការកម្ពុជាថ្មីនិងមិនដេញចែងពីសេតវិមានប្រធានអាណត្តិរបស់ប្រធានាធិបតីអាមេរិកចាស់ត្រូវតែខាន់ចប់នៅក្នុងពិធីលាងកានតំណែងនៃប្រធានាធិបតីអាមេរិកថ្មីបើពំនូសថាលោកត្រាំនឹងត្រូវទទួលតុសតាមផ្លេចច្បាប់មួយទីក៏ថាបាន គឺក ారణ នៃរំលោភចូលលំនៅឋានជាទ្រពសម្បត្តិរបស់អ្នកដតីសាររដ្ឋអាមេរិកក៏មានច្បាប់មួយទៀតដែលគេស្គាល់ថាច្បាប់ស្នងប្រធានាធិបតីកាលណីបើគ្មានប្រធានាធិបតីឬក៏អនុប្រធានាធិបតីដែលសមតាការស្លាប់ក៏លាលែងពីតំណែងអាសមត្ថភាពប្រាជ័យក្នុងការដឹកនាំកម្មនីពីតំណែងហើយនោះគឺរដ្ឋមន្ត្រីការបរទេសគឺជាប្រធានាធិបតីស្ដីទីអ្នកវិភាអាមេរិកមកឃើញថាលោកត្រាំនឹងមិនអាចប្រកែកជាមួយនឹងការពិតបានជារៀងរហូតនោះទេលោកក៏នឹងព្រមដាក់ពាក្យថាចាញ់តែសំខាន់គឺត្រូវ ទូរជាជាជាងពីការិយាល័យក៏ដោយក្នុងគោលដៅរក្សាទំនាក់ទំនងដ៏រឹងមាំជាមួយនឹងក្រមអ្នកគមត្រូលជាង70លាននាក់ក៏ដូចជាដើម្បីទុកផ្លូវក្រៅសម្រាប់នយោបាយឆ្នាំ2024ដូក្លាស់ក៏រឹកគុនទៅលើរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកដែរដែលមិនចាញ់នឹងច្បាប់អំពីចំណាត់ការ បើមានករណីមិនផ្ទាមអំណាចដោយសន្តិវិធីដែលអ្នកច្បាប់និយាយថាទោះជាប្រជាជនមានចំណឿលើសិទ្ធិរដ្ឋភាពក្នុងការដំណើរការបោះឆ្នោតនិងលទ្ធផលបោះឆ្នោតក៏ដោយរំលឹកឡើងវិញការពីខែមីនានៅពេលដែលមានអ្នកកាសែតសួរលោកបៃដិនថាតើលោកនឹងមានសកម្មភាពដោយរបេចបើសិនជាលោកដណើរតាមបដិស័ទមិនគ្រប់ច្បាប់លោកថាតិហានអាមេរិកនឹងធ្វើរឿងនេះសម្រាប់លោក លោកបានមានប្រសាសន៍ពេញថាខ្ញុំបានក៏ដរឿងនេះខ្ញុំមានទំនុកចិត្តបើសិនជាស្ថានភាពនោះកកើតឡើងទៅជានឹងគ្នាថាលោកត្រាំមិនមែនជាប្រធានាធិបតីរបស់យើងបាននោះទេហើយត្រូវតែបណ្តេញពីសេតវិមានព្រោះគឺលោក Biden នៅតែមានសិទ្ធិខេននិយមលើរដ្ឋធម្មនុញ្ញអាមេរិកលើទីឡាកាអៃក្រិកនិងយោធាអៃក្រិករបស់សហរដ្ឋអាមេរិកដែលមិនស្ថិតក្រោមជំនុំស៊ីវិលឬក៏បាក់បែកការទេដែលការផ្ទេរអំណាចមានៀបរចំឡើងដោយសន្តិវិធីហើយបានអាមេរិកឡើងដោយជាប្រទេសមួយចំនួននោះគឺគុណតម្លៃប្រទេសនេះនិងស្រុតចោះ ជាជាពំខានតែយ៉ាងណាផ្នែកញាសម្ងាត់ដែលស្ថិតនៅក្រោមអង្គភាពសន្តិសុខមាតុភូមិអាចនឹងតតួបានបំផុតមួយទៀតគឺត្រូវតតួកតាបកិច្ចមួយដើម្បីធានាការការពារសុវត្ថិភាពដល់អតីតប្រធានាធិបតីព្រោះអតីតប្រធានាធិបតីទៅនៅតែជាឯករាជ្យជនជាតិហើយអាចនឹងជាទីប្រឹក្សាគំពូប្រទេសក៏ប៉ុន្តែពុំមានសកម្មភាពសកម្មឡើយយ៉ាងវិញទៀត បោត្រាំហ៊ានប្រកែកនឹងការបិទគំថាឡៃអ្នកដតីសំបីតបរបស់លោកក៏ដូចជាសភីក៏អាចនឹងដាក់សម្ពាធរូបលោកផងដែរតែមានប្រភពជិតស្និទ្ធនឹងលោកមួយចំនួនបានបង្ហើបប្រាប់ក ৃহ តទពអីធីថាលោកត្រាំគឺនឹងទទួលយកការបិទនៅចុងអាណត្តិរបស់លោកហើយលោកនឹងຕົកសិកវិមានឲ្យបៃដិនចូលមកគ្រប់គ្រងតែលោកអាចនឹងមិនរៀបចំពិធីលាគ្នាដោយស្នាមញញឹមពេញលិងជាមួយនឹងលោកបៃដិននិងអ្នកស្រីកាមឡាហារីសនោះទេ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគទុនលុយកាក់រំលឹកប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info